ើងចាប់អារម្មណ៍សម្រាប់ព័ត៌មានជាបន្តទៀតគឺក្រុមរួម2ដែលមានឈ្មោះបោះសំឡេងខ្លាំងមែនទែនហើយទើបតែមានវត្តមានរយៈពេលជាង1ឆ្នាំទេនៅក្នុងប្រទេសកម្ពុជានោះគឺក្រុម One Top និងក្រុម Phoenix ដែលអាចនិយាយបានថាពួកគាត់សង្ឃឹមតែជាក្រុមរួមដែលមានភាពជោគជ័យហើយទទួលបាននូវការគាំទ្រច្រើនមែនទែនក្រៅពីរួមក្រុមទាំងពីរនេះក៏មានជាបញ្ចេញនៅបទចម្រៀងរបស់ខ្លួនផងដែរនៅក្នុងនោះផងដែរការពិពេថ្មីថ្មីនេះចាគឺរោងភាពយន្ត Bram Cineplex បានរៀបចំនៅកម្មវិធីដ៏ធំមួយចាជួបជុំជាមួយនឹងអ្នកគាំទ្រដែលផ្ដល់ឱកាសឲ្យអ្នកគាំទ្រអ្នកស្រឡាញ់នៅក្រុមទាំងពីរនេះទៅជួបដោយផ្ទាល់ក៏ដូចជាបានទស្សនានៅការរួមការលេងហ្គេមជាមួយនឹងពួកគាត់ផងដែរហើយអ្វីដែលកាន់តែពិសេសនោះគឺឃើញថានៅរោងភាពយន្តតែម្ដងដោយនៅរូបភាពកំពុងតែបង្ហាញជូនលោកអ្នកនោះគឺមានfan ច្រើនមែនទែនគាត់មានការបដាគាត់មានសរសេរជាឈ្មោះមានជារូបថតនៅ idol របស់ពួកគាត់ដែលពួកគាត់ស្រឡាញ់ហើយពួកគាត់ពិតជារំភើបមែនទែននៅពេលដូចបានឃើញក្រុមរបស់ពួកគាត់នីមួយនីមួយដែលពួកគាត់ស្រឡាញ់ហ្នឹងបានមករួមបានមកលេងហ្គេមបានមកបង្ហាញនៅទស្សនវិជ្ជាមួយដែលអាចនិយាយបានថាមានការចាប់អារម្មណ៍ច្រើនដូច្នេះកុំឲ្យខាតពេលយូរចង់ដឹងថាតើចាស់ក្រុមរបស់ Phoenix ក៏ដូចជា Top 1មានជាការលើកឡើងយ៉ាងណានៅពេលដែលឃើញអ្នកគ្រប់គ្រងយ៉ាងច្រើនសន្ធឹកសន្ធាប់ចាស់ទៅចូលរួមគ្រប់គ្រងក៏ដូចជាលើកទឹកចិត្តរបស់ពួកគាត់នោះចាស់សូមអញ្ជើញលោកអ្នកទៅទស្សនានៅកិច្ចសម្ភាររវាងក្រុមទាំងពីរក៏ដូចជាអ្នកគ្រប់គ្រងដូចតទៅអូយនេះគឺនិយាយទៅជាលើកទី1សម្រាប់ fan meeting ធំរបស់យើងអញ្ចឹងហ្មងអញ្ចឹងមានអារម្មណ៍រំភើបភ័យមែនទែនព្រោះអត់ដឹងថាចេញទៅគាត់នឹងស្វាគមន៍យើងខ្លាំងមួយអីអញ្ចឹងណាអត្បូងចង់មានតំណាងពីតែចង់និយាយគឺអរគុណអរគុណខ្លាំងមែនទែនដែលនិយាយថានៅជាមួយយើងតាំងពីត្បូងតាំងពីយើងបង្កើតក្រុមត្បូងរហូតមកដល់ថ្ងៃនេះបើមិនជាអត់មានពួកគាត់ក៏អត់មាន Phoenix ថ្ងៃនេះដែរអញ្ចឹងមានអីក្រៅពីអរគុណហើយស្រឡាញ់ពួកគាត់ខ្លាំងមែនទែនអរគុណមានអីចង់និយាយអត់ស្រឡាញ់ Nexi ខ្លាំងខ្លាំងស្រឡាញ់អ្នកគ្រប់គ្រងអរគុណអរគុណខ្លាំងខ្លាំងអើយអរឲ្យអរមិនចិត្តអរគុណអូទាំងអស់គ្នាចាអរគុណ One Talk ជំរាបសួរគឺថាពួកយើងក្រុម One Top បាទសម្រាប់ចំណាប់អារម្មណ៍ថ្ងៃនេះគឺថាពិតជាសប្បាយចិត្តមែនតើដែលបានឃើញ fan គាត់នៅខាងមុខហ្នឹងគាត់បានលើក banner ពួកខ្ញុំបាទគឺថាលើកនេះគឺជាលើកទី2បាទដែលយើងធ្វើកម្មវិធីនេះឡើងកាលពីឆ្នាំទៅគឺយើងធ្វើហែម្ដងហើយប៉ុន្តែជាលក្ខណៈថាវាមិនជាធំដុំហ្មងទេវាតូចតាចធម្មតាអញ្ចឹងណាហ្នឹងហើយដល់ពេលលើកនេះគឺថាមានអារម្មណ៍ថាសប្បាយមែនតើនៅថាគឺថាលើកនេះគឺកាន់តែអស្ចារ្យជាលើកមុនទៀតគឺថាក្នុងកម្មវិធីនេះគឺមានអ្វីជាច្រើនក៏មានដូចជាការលេងហ្គេមក៏មានដូចជាការហ្វេនសាយមានជាច្រើននៅក្នុងកម្មវិធីនេះបាទហើយក៏ថាក៏សូមអរគុណទៅដល់ Prime ក៏ដូចជា Coca-Cola ដែលពួកគាត់ជា sponsor ក៏ដូចជា Prime ដែលពួកយើងនៅធ្វើនៅ location នៅទីនេះគឺ Prime Cineplex សម័នាជាន់ទី4បើតាមតែខ្ញុំសង្កេតមើលក្រុមខ្ញុំសង្កេតមើលគឺថាគាត់គ្រប់គ្រងនៅលើ talent របស់ពួកខ្ញុំបាទគឺថាstyle grey អញ្ចឹងណាបាទគឺថាពួកគាត់ចូលចិត្ត grey grey ដល់ពេលពួកខ្ញុំចេញមករបៀបអញ្ចឹងទៅហ្នឹងហើយត្រូវប៉ាន់មួយពួកគាត់ហ្នឹងហើយគឺថាពិតជាអរគុណគាត់ខ្លាំងមែនតើចូលមកគ្រប់គ្រង One Top គាត់ស្អាតហើយមាន talent បាត់គាត់ក៏ព្រោះហើយគាត់ក៏ស្អាតមកកម្មវិធី Meet and Greet បោះបង One Top ជាមួយនឹង Phoenix បង Phoenix ចា៎នេះបានជាស្រឡាញ់ពួកគាត់អូនខ្ញុំគាត់ថាបើល្អបើសិនជាយើងចេះគ្រប់គ្រងសិល្បៈរបស់ខ្មែរយើងណាមួយក្រុមរបស់ពួកគាត់គឺល្អមែនតើមិនថាទាំងក្បាច់រួមចម្រៀងចាខ្ញុំស្រឡាញ់ការរួមចាខ្ញុំស្រឡាញ់ការរួមរបស់ពួកគាត់ហើយនិយាយទៅនិយាយរួមខ្ញុំស្រឡាញ់សមត្ថភាពរបស់គាត់ចាOne Top ហើយនឹង Phoenix គាត់ perform បានល្អគាត់ក្លាហានហើយជាពិសេសស្អាតគាត់ស្អាតហើយមានសមត្ថភាពចានេះគឺជាការលើកឡើងរបស់ចាអ្នកគ្រប់គ្រងក៏ដូចជាក្រុមរួមទាំងពីរ Phoenix ក៏ដូចជា One Top គឺឃើញថាមានការគ្រប់គ្រងច្រើនមែនទែនហើយការគ្រប់គ្រងមួយនេះក៏ជាកម្លាំងចិត្តទៅដល់ពួកគាត់នៅក្នុងការបង្ហាញនៅស្នាដៃតទៅជាមួយនឹងការបញ្ចេញនូវបទចម្រៀងក៏ដូចជាក្បាច់រាំជាបន្តទៀតចូលរួមនៅក្នុងការគ្រប់គ្រងពួកគាត់ក៏ដូចជាគ្រប់គ្រងនៅសិល្បៈខ្មែរផងដែរអរគុណទស្សនិកជននេះខ្ញុំក៏សូមអនុញ្ញាតបញ្ចប់សម្រាប់ព័ត៌មាននេះតទៅទៅនឹងក្រុម One Top ក៏ដូចជា Phoenix ត្រឹមតែប៉ុណ្ណេះ